ហើយអ្នកទាំងអស់គ្នាតើអ្នកទាំងអស់គ្នាមានដំណើរកំសាន្តទៅណាអត់សម្រាប់ខ្ញុំគឺអត់មានទៅណាទេគឺ live game មកព្រឹកហើយគ្នាយើងហើយសម្រាប់គ្នាយើងដែលអត់បានទស្សនាការ live ទេអ្នកគ្នាអាចចូលទៅមើលការ live នឹងសារថ្មីទៅគ្នាយើងជួយ support ខ្ញុំបាទម្នាក់មួយផងហើយថ្ងៃនេះគឺមានរបស់លេងថ្មីអ្នកគ្នាគឺជា skin នៅ style រាំបាញ់កំភ្លើងយន្តដែលខ្ញុំបាន review នៅម្សិលមិញគ្នាយើងគឺធ្វើការទម្លាក់មកហើយគឺថាលយមែនតើគ្នាយើងហើយយើងចូលទៅមើល skin ហ្នឹងទាំងអស់គ្នាទៅហើយមុននឹងចូលទៅដល់ការចាប់ skin ហ្នឹងអ្នកគ្នាកុំភ្លេចជួយចុច like ក៏ដូចជា subscribe ឲ្យ channel ខ្ញុំបាទម្នាក់មួយផងគឺថាព្រឹកមិញហ្នឹងមានអ្នកទស្សនាការ live របស់ខ្ញុំគឺច្រើនគួរសមដែរគ្នាយើងគឺសប្បាយចិត្តមែនទែនដែលគ្នាយើងចូលចិត្តនៅខ្ញុំបាទអញ្ចឹងណាគ្នាយើងនេះអ្នកគ្នាសម្រាប់ style បាញ់កំភ្លើងយន្តណាគ្នាយើងគឺមានអារម្មណ៍ថាវារស់រវើកបណ្ដោយគ្នាយើងគឺគេ design មកអត់ឲ្យទាស់ទេគ្នាយើងលយមែនទែនហើយ style ហ្នឹងវាលយប៉ុន្តែសម្រាប់ខ្ញុំគឺអត់មានពេជ្រចាប់ទេគ្នាយើងគឺមានតែ167ពេជ្រហ្នឹងទេមិនដឹងថាបានអត់ទេគ្នាយើងប្រហែលជាមិនបានទេគ្នាយើងអើយដោយសារតែខ្ញុំមើលវីដេអូគេគឺម៉ៅអស់មួយទូបណ្ដោយគ្នាយើងអញ្ចឹងមិនសង្ឃឹមថាបានទេហើយវាមកជាមួយនឹង skin ត្រីស្លាមអ្នកគ្នាគឺត្រីស្លាមដែលគេល្បីនៅក្នុង TikTok គេហៅគេត្រាឡាឡេរ៉ូត្រាឡាឡាគ្នាយើងគឺដល់កឲ្យគ្នាយើងអើយគឺល្បីពេញហ្នឹងបណ្ដោយ OK តោះឥឡូវយើងកុំឲ្យរងចាំយូរយើងមកធ្វើការចាប់នៅ skin យើងទាំងអស់គ្នាមើលនេះគេតាមអ្នកគ្នាហើយនេះគឺជាដបងហើយដបងនេះគឺអត់ស្អាតទេគ្នាយើង OK អ្នកគ្នាមើលបានតោះអញ្ចឹងយើងចុចចុចចុចចឹងមកតោះយើងចាប់ប្រឡប់មួយ OK តោះអញ្ចឹងយើងដល់ម៉ោងចាប់ហើយអ្នកគ្នាចុចឲ្យញាប់មក9ពេជ្រលើកទី1ទៅហើយផ្លឹកផ្លឹកផ្លឹកអំបិលអំបិលមែនអ្នកគ្នាបានកំភ្លើង super ឯណាតោះបើកចោលបណ្ដោយទៅគ្នាយើងកំភ្លើងហ្នឹងខ្ញុំមានហើយគឺ skin ក្រសួងទេតោះរៀង slow បន្តិចអ្នកគ្នាឥឡូវយើងទៅទៀតដោយសារតែយើងនៅសល់158ពេជ្រទៀតគ្នាយើងខ្ញុំធ្វើការប្រឡប់មួយទៀតនិយាយរួមទៅយើងបើចាប់សម្រុកបដ ாய் គឺដឹងតែអំបិលហើយគ្នាយើងតែយើងផ្សងសំណាងទៅយើងរៀងប្រឡប់តែងទួចចឹងទៅគ្នាយើងតោះទៅមួយទៀតហើយផ្លឹកអូទៅចូលអាប្រអប់អាវក្រោះឯណាគ្នាយើងគឺអត់បានទេឥឡូវខ្ញុំសុំធ្វើការដូរ hero បដ ாய் គ្នាយើងគឺដូរដាក់អាដាមបដ ாய் ទៅនេះប្រូដាំយើងហ្នឹងហេងហេងគ្នាយើងដោយសារតែប្រូដាំឥឡូវ hero ដែលបង្កើតថ្មីថ្មីមកគឺលែងបានហើយ account ថ្មីតោះតែ account ស៊េរីកញ្ចាស់អ្នកគ្នាគឺកញ្ចាស់បានបានតោះអញ្ចឹងយើងចុចឲ្យញាប់ចឹងមក39ពេជ្រ OK 39ពេជ្រទៅហើយលើកទី3ផ្លឹកអត់ចូលទេគ្នាយើងចូលក្របគុជឯណាតោះអញ្ចឹងសម្រាប់ diamond ខ្ញុំអាចចាប់បានតាមភាសាទៀតទេគ្នាយើងដោយសារតែសល់តែ100គត់តែម្ដងគ្នាយើងអញ្ចឹងមួយក្លឹកទៀតនេះមួយ spin ទៀតនេះគឺវា69អញ្ចឹងយើងមួយណាក៏បានដែរគ្នាយើងតោះអញ្ចឹងចូលអា skin ដបងនេះក៏បានដែរតោះទៅហើយពឹកពឹកអើយទៅបាន skin ក៏ភ្លើងឯណាតោះអញ្ចឹងយើងបើកបដ ாய் ទៅពឹបអីយ៉ាដាច់បានមួយអ្នកគ្នាបាន M6 អ្នកគ្នាគឺ M6 skin មួយហើយអ្នកទាំងអស់គ្នាតែជា skin ក្រសួងទេគ្នាយើងតោះអញ្ចឹងខ្ញុំ screen សទុកមួយ OK អញ្ចឹងសម្រាប់សម្រួលមកគឺយើងអត់បានអីទេពេជ្រយើងមានដូចជា200ជាងហ្នឹងគឺអត់បានអីទេគ្នាយើងឥឡូវខ្ញុំមកជ្រុលជាចាប់ពេជ្រហ្នឹងចោលហើយខ្ញុំចំណាយចោលមក spin ទៀតបណ្ដោយទៅគ្នាយើងគឺយើងមកចុចចាប់ MP នេះលើឧបកិច្ចថាបើសិនជាយើងចាប់មកក្លឹកហ្នឹងបានណាគ្នាយើងគឺដឹងសบายចិត្តប៉ុណ្ណាទេគ្នាយើងតោះតោះផ្លឹកអត់បានលេងបាន token មួយសយគ្នាយើងអើយ Marin YT មួយរយៈនេះគឺសយមែនតើអ្នកគ្នាមួយរយៈចុងក្រោយនេះណាគឺសយកតែមែនតែនយកលេខដាក់គ្មានមកដល់គ្នាយើង OK អ្នកគ្នាហើយវីដេអូខ្ញុំមិនមែនមានតែប៉ុណ្្នឹងទេគ្នាយើងគឺខ្ញុំមកធ្វើការ review នៅ event ដែលត្រៀមនឹងចេញទៀតអ្នកគ្នាអញ្ចឹង event Free Fire ដូចតែអ្នកគ្នាដឹងអញ្ចឹងគឺវាមានច្រើនណាស់គ្នាយើងអើយគឺរាប់មិនអស់ទេឥឡូវយើងមកមើលអា skin M6 free នេះវិញខ្ញុំគិតថា skin M6 free នេះគឺវាមិនជាស្អាតទេគ្នាយើងហើយកម្លាំងវាគឺចាញ់អាចាស់ទេនេះចាញ់អា skin ខ្ញុំកំពុងប្រើទេខ្ញុំគិតថាបាញ់ញាប់នេះគឺល្អជាងគ្នាយើងគឺវានៅ damage ដដែលហើយវាបូកបាញ់ញាប់អ្នកគ្នាអញ្ចឹងខ្ញុំយកអានេះឯងខ្ញុំប្រើនេះឯងនេះអ្នកគ្នាគឺជា MP5 ដែលចាប់បានគូជាមួយ M6 អំបញ្ញមិញហ្នឹងមើលទៅកម្លាំងវាអត់ល្អទេសម្រាប់ខ្ញុំវាចាញ់នេះវាចាញ់អា MP5 នេះផងអ្នកគ្នានេះអា MP5 នេះគឺយើងដាក់លេងទៅដឹងតែអែមមកគ្នាបាញ់ញាប់កប់សេរីយកតែមែនតើគ្នាយើង OK អ្នកគ្នាឥឡូវយើងចូលទៅដល់ការ review នៃ event ដែលត្រៀមនឹងចេញទាំងអស់គ្នាហើយមុននឹងចូលទៅដល់ការ review ខ្ញុំសូមចិត្តអ្នកគ្នាកុំភ្លេចជួយចុច like ម្នាក់មួយផង OK អញ្ចឹងសម្រាប់ event ទី1គឺជាកៅអៅមួយនេះអ្នកទាំងអស់គ្នាដែលកៅអៅហ្នឹងវាមានឈ្មោះថា Cosmic Shock អ្នកគ្នាគឺជាកៅអៅលោហៈធាតុឆក់ហើយកៅអៅហ្នឹងគឺជាការមិចបញ្ចូលគ្នាជាមួយនឹងកៅអៅសេរីចាស់អ្នកគ្នាអញ្ចឹងកៅអៅសេរីចាស់ហ្នឹងខ្ញុំចាំបានថាដូចជាជនជាតិបរទេសមួយណាទេដែលគាត់ចូលចិត្តពាក់អ្នកគ្នាអ្នកគ្នាអាច comment នៅខាងក្រោមផងបានអត់អ្នកទាំងអស់គ្នាដែលដឹងថា YouTuber ជនជាតិមួយណាដែលគាត់ចូលចិត្តពាក់គ្នាយើង។ ហើយឈុតនេះមើលទៅឃើញស្អាតណាស់គ្នាយើងអើយនេះគឺជា animation នៅពេលដែលយើងបាញ់គេអ្នកគ្នាគឺវាចេញរន្ទះចេញពីខ្លួនអញ្ចឹងណាអ្នកគ្នាដោយសារតែវាជាកៅអៅលោហៈធាតុឆក់ហើយវាមកជាទម្រង់បែបហ្នឹងឯងអ្នកគ្នាប៉ុន្តែគឺគេមិនទាន់បានទម្លាក់ថាចេញនៅថ្ងៃណាទេហើយកៅអៅស៊េរីចាស់គឺគេយកមក mix បញ្ចូលគ្នាច្រើនមែនតើសម្រាប់ការ update មួយហ្នឹងគ្នាយើងហើយ skin កំភ្លើងគឺចាស់ចាស់អី back មកវិញអស់ហើយគ្នាយើងគឺគេដាក់ត្រឡប់មកវិញអស់ហើយអញ្ចឹងអ្នកគ្នាត្រៀមតែពេចចាប់ទៅហើយវាមកជាការដូរអ្នកគ្នាកៅអៅថ្មីគឺអត់មានដាក់ឲ្យដូរទេតែសម្រាប់ឈុតចាស់គឺគេឲ្យដូរអ្នកគ្នាដូចជាឈុតស្រីមួយនេះក៏ដូចជាឈុតប្រុសមួយនេះអញ្ចឹងអ្នកគ្នាគឺចំណាយ token ចំនួន150គឺយើងអាចដូរបានហើយហើយនេះគឺជា។